សួស្តីថ្ងៃនេះថ្ងៃ23ខែ10ថ្ងៃ23ខែ10ល្ងាចរៀបអីវ៉ាន់ផ្ញើបន្តិចថ្ងៃនេះសបោលុបស្លឹកលុបស្លឹកមួយដងសាវមួយនេះរំលងកំពង់ធំម៉ូយ៉ាងកញ្ចាស់អូននឹងទិញរហូតនេះម៉ូយថ្មីខាងកាចេះអឺលុបសុំញឹកនេះខាងស្អីគេស្ពានក្រុងស្រុកស្ទងកំពង់ធំលុបអំវើលមួយនេះខាងតកែវអឺ1100ត្រាំងពីរដើមគ្រាប់ពេញប៉ុង4គ្រាប់ ចក្រីទិញ10ម៉ែត្រចែងញាក់មួយនេះទៅខាងណាចេះចុងកស៊ូសៀមរាបដង38ម៉ែត្រក្បាលជ្រុងលុបស្លឹកមួយទៀតថ្នាក់បត់ផ្លូវជាតិលេខ3នេះលុបស្លឹកមួយដែរដូចជាទៅខាងតំបន់កែបបោកតកែវត្រង់អំវើលមួយខាងរតនគិរីសិតតែម៉ូចាស់ចាស់អរគុណច្រើនបងប្អូនអ្នកត្រូវការមានទៀតហ៎អីវ៉ាន់មានច្រើន ច្រើនសម្រាប់អ្នកដែលលេងរលករាប់អត់អស់ណាស់ស្អីក៏មានដែរទ្រុងក៏ច្រៃចងជើងអឺកត្រកនិយាយទៅមានទាំងអស់ជុងស្នឹងសម្ភារៈតាក់រលកណាអីវ៉ាន់អាកប៉ិកកប៉ុកប៉ិកកប៉ុកសិតត្រូវប្រើ